ឥឡូវថ្ងៃនេះចូលមកដល់អ្នកដែលកើតឆ្នាំឆ្លូវណាឆ្នាំឆ្លូវថ្ងៃអាទិត្យម្ដងអញ្ចឹងមនុស្សដែលកើតឆ្នាំឆ្លូវថ្ងៃអាទិត្យនេះគេហៅថាលេខមនុស្សនេះកើតមកមានការហត់នឿយលំបាកមានភាពស្មុគស្មាញតាំងពីក្មេងមកបន្តិចហើយបើសិនជាចិត្តវិញរៀងឆេវឆាវខ្លាំងឆេវឆាវអ្នកណាប៉ះមិនបាននេះគេហៅថាចិត្តស្រាលអាចនិយាយថាប៉ះអីបោកនឹងប៉ះអីប្រាវនឹងនេះអ្នកដែលកើតឆ្នាំឆ្លូវថ្ងៃអាទិត្យនឹងហើយបើសិនជាមុខរបរនៅក្នុងការខ្សែគប់គាត់ឲ្យបានល្អមែនតើនោះគឺថាខ្សែគប់នេះឆ្លូវខាលរោង ឆ្លូវគ្នាឯងខាលរោង នឹងអាការកល អាការកលបាន15ឆ្នាំផង អត់ទេឆ្លូវអត់ទេមានន័យថាខាល បាទខាល រោងហ្នឹងហើយ បាទ បានខាលរោងអាការកល បាទ បាន4ឆ្នាំហ្នឹង បាទ អញ្ចឹងទី1មានន័យថាបានខាលហើយរោងអាការកល4ឆ្នាំហ្នឹងដែលគាត់ចង់យកប្រពន្ធក្តីគាត់ចង់ឬមួយក៏គាត់ចង់យកស្វាមីក្តីឬមួយក៏គាត់ចង់យកកូនក្តីឬមួយក៏គាត់ចង់យកអ្នកដែលនៅគៀកខ្លួនគាត់អ្នកដែលនៅគៀកខ្លួនគាត់ហ្នឹង ខាអង្គ ហ្នឹងហើយ អញ្ចឹងណា អាហ្នឹងហើយអ្នកដែលថាបើគាត់ធ្វើការងារធំឬមួយក៏អីហ្នឹងអាហ្នឹងយកមនុស្ស4ឆ្នាំហ្នឹងនៅគៀកច្រើនតែជាឧបត្ថម្ភឲ្យគាត់ឲ្យគាត់មានកិត្តិយសមានមុខមានមាត់មានលៀបឬមួយក៏ប្រាថ្នាធ្វើអីច្រើនតែបានសម្រេចដូចថាអ្នកហ្នឹងគេជួយ support និស័យយើងឬមួយក៏ជួយ support ជាផ្នែកនិយាយបានថាជាផ្កាយសំណាងឲ្យយើងនឹងឯងហើយមនុស្សនេះខ្លាំងបំផុតហ្មងគឺក្នុងខ្លាំងក្នុងការមុខរបរប្រកបរកស៊ីរបស់គាត់មនុស្សដែលកើតថ្ងៃនេះមែនប៉ុន្តែបញ្ញាគាត់ខ្លាំងណាស់ការគិតការអីមនុស្សនេះរៀនបានពងខ្ពស់ តាមឆ្លូវ ហ្នឹងហើយធ្វើការងារបើសិនជាការងារវិញរាជការវិញគឺអ្នកធំ បាទ មានបនស័កមានតំណែងអ្នកណាក៏គេគោរពដែរ បាទ ហើយមនុស្សដែលកើតហ្នឹងណាប៉ុន្តែគ្រាន់តែធ្វើត្បិតចិត្តគាត់ឆេវឆាវតិចមែន បាទ ប៉ុន្តែ តែគាត់មើលទៅខាងរកស៊ីជាងឬក៏ធ្វើការងារជាង បើលេខនេះបើសិនជាមកបើសិនជាមើលទៅគឺខាងខាងធ្វើការលេខនេះបើសិនជានិយាយទៅគឺខាងធ្វើការខ្លាំងជាង បាទ ពីព្រោះលេខនេះខាងធ្វើការព្រោះលេខធ្វើការរបស់គាត់ឡើងគេហៅថាមានយុះតំណែងនឹងឈរលើលេខធំអញ្ចឹងមានន័យបើថាធ្វើការងាររាជការគឺធំហើយមនុស្សនេះបើរកស៊ីក៏អត់តូចដែរបើសិនជាលេខគេមកអញ្ចឹងឯង បាទបើឈានជើងចេញរកស៊ីក៏មិនណយ មិនណយដែរព្រោះបញ្ញាគាត់ខ្លាំងណាអ្នកដែលកើតឆ្នាំផ្លូវថ្ងៃអាទិត្យហ្នឹងធ្វើត្បិតតែចូលចិត្តនិយាយប្របាច់បន្តិចបើថារឿងខ្លះមិនត្រូវនិយាយគ្រាន់តែសន្លឹងងាកចេះដើរចេះប៉ុន្តែបើថានិយាយវិញផាំងមិនបាច់តទេហើយបើតមិនស្រួលហ្នឹងបញ្ហាហ្មងមនុស្សឆេវឆាយបន្តិចប៉ុន្តែចិត្តល្អចិត្តចេះជួយយកអាសាគេ បាទ ពីព្រោះជាសារជាតិជាព្រះអាទិត្យយើងគិតមើលមើល បាទ ដែលកើតចំថ្ងៃព្រះអាទិត្យព្រះអាទិត្យដែលរះមនុស្សជេរក្តៅផងមនុស្សប្រមាថថាតិចផងមិនបើកថ្ងៃផងនៅតែនឹងថឹងចិត្តឃើញទេព្រោះចិត្តជាសន្តោសឲ្យទៅដល់គេអញ្ចឹងចិត្តជាព្រះអាទិត្យចិត្តជាធំអញ្ចឹងណាទោះមកក្តៅក៏គេជេរតិចក៏គេថាមិនម៉ែវាមិនបើកថ្ងៃអីចឹងទៅឃើញទេ បាទ មនុស្សយើងមនុស្សលោកអត់ដឹងឃើញទេឥឡូវមែនទេ វាស៊ីមត្រីគ្នា ហ្នឹងហើយវាដោយសន្តានមនុស្សអញ្ចឹង បាទ អញ្ចឹងសរុបជារួមវាល្អទេអញ្ចឹងចូលមកដល់អ្នកដែលកើតថ្ងៃឆ្នាំឆ្លូវថ្ងៃ ច័ន្ទ ថ្ងៃច័ន្ទណាគេហៅថាមនុស្សនេះកើតមកនេះគេហៅថាមានសង្វាមានសង្វាកតិបមនុស្សនេះកើតមកគឺគេមានសង្វាទ្រង់គ្រឿងគេហៅថាសង្វាកតិប សង្វាកតិប ហ្នឹងហើយសង្វាកតិបហ្នឹងគឺកើតមកឬមួយក៏សង្វាឈៀងមកតាំងពីពីកំណើតរបស់គេអញ្ចឹងមនុស្សនេះគេហៅថាមានការគិតការគូអីគឺគេយល់គេដឹងខ្លួនគេតែម្ដងគឺគេដឹងខ្លួនគេមានរឿងអីមកមុនគឺគេប្រាប់ គឺគ្រប់អ្នកមានសង្វាទាំងអស់ទៅអញ្ចឹងមែន គឺព្រោះពីដើមមកអ្នកដែលមានសង្វាពាក្យថាសង្វាមួយបុរាណលោកចាត់ទុកថាជាមនុស្សមានបន់ឬមួយក៏ពីដើមជាមេតបជាពនាងជាស្ដេចជាអីចឹងទៅបានជាមកមានសង្វាហ្នឹងគេមកតឬមួយក៏ជាអ្នកសន្សំនៃកុសលបន់បានកើតមកមានបានមិនមែនចេះតែមានទេហើយព្រោះសង្វាហ្នឹងគឺជាដួងកែវរបស់យើងគេតាមថែរក្សាយើងតាំងពី អ្នកខ្លះមានអ្នកខ្លះអត់ អ្នកខ្លះមានអ្នកខ្លះអត់អញ្ចឹងបើដូចថ្ងៃអាទិត្យមិញលោកគ្រូអត់និយាយមានផងណា បាទគ្រូអត់និយាយផង ឃើញថ្ងៃច័ន្ទនេះមានលោកគ្រូនិយាយថាមាន ដល់ជូតថ្ងៃអាទិត្យទៅជាមានវិញ ហ្នឹងហើយជូតថ្ងៃអាទិត្យវាមានតំណុំសង្វាវិញវាមានពុងរបស់វាអញ្ចឹងវិញ បាទអូ អញ្ចឹងវាសង្វាមិនមែនជាតែកើតមានទេ ចឹងសូមលោកគ្រូបើហៅរឿងសង្វានឹងគ្រប់ឆ្នាំផងចឹងបើសិនមានណាគ្រូណាបាទ ឆ្នាំនេះមានថ្ងៃច័ន្ទនេះគឺមានសង្វារបស់គេសង្វាកសិបមនុស្សនេះធ្វើអីឆ្នាំឆ្លូវថ្ងៃច័ន្ទនេះគេធ្វើអីគេច្រើនតែដឹងមុនប៉ុន្តែមនុស្សនេះច្រើនតែមានការហត់នឿយអាភ័ព្វពីក្មេងចាស់ទៅបានសំណុក បាទ ព្រោះពីក្មេងហ្នឹងធ្វើថា ការនៅជាមួយឪពុកម្ដាយអត់សូវមាននេះទេច្រើនតែមានការហត់នឿយឬមួយក៏ការមានជំងឺដង្កាត់ច្រើនច្រើនតែឈឺបំពង់កឬមួយក៏បញ្ហាទៅលើច្រមុះអីចឹងទៅ បាទ អាហ្នឹងច្រើនតែឲ្យគាត់មានបញ្ហាអញ្ចឹង ផ្នែកខាងលើក៏ ផ្នែកខាងលើហ្នឹងផ្នែកខាងនិយាយទៅនឹងបញ្ហាហ្នឹងហើយជំងឺរបស់គាត់នេះច្រើនតែថាបញ្ហាទឹកចូលសួតបើនៅក្មេងវាលាកតងសួតគ្រុនឈាមគ្រុនពោះវៀនអីចឹងទៅ សោយប្រព័ន្ធនឹងហើម ការសោយការដកអីហ្នឹងអាហ្នឹងនៅពីក្មេងប៉ុន្តែសរុបទៅចាប់ពីវ័យ30ក្រាស់40ជាងឡើងមនុស្សនេះខ្លាំង បាទ ចាប់ផ្ដើមសល់លុយសល់កាក់មានមុខបនកិត្តិយសមានលុយមានកាក់វ័យកាន់តែចាស់កាន់តែខ្លាំងមនុស្សហ្នឹង បាទ អានេះសរុបជារួមល្អ បាទ ហើយបើមុខរបររកស៊ីរបស់គាត់វិញភាគច្រើនបំផុតគឺខាងគ្រូបង្រៀនលក់សភៅលក់អីចឹងទៅព្រោះមនុស្សគេមានបញ្ញាដែរណា អូ គេមានអញ្ចឹងពាក់ព័ន្ធនឹងគ្រូបង្រៀនពាក់ព័ន្ធនឹងពេទ្យមកឬមួយក៏ពាក់ព័ន្ធដុកទ័រឯខាងលក់ថ្នាំលក់អីហ្នឹង បាទ ច្បងជាពោត្រៃអីមនុស្សនេះមានគេថាពាក់ព័ន្ធនឹងច្បងជាពោត្រៃធូបទៀនហ្នឹងគេហៅថាមនុស្សមាន មាននិស័យហ៎ មាននិស័យខាងហ្នឹងចេះដឹងបន់ កោប ចេះដឹងបន់ចេះដឹងបាប អូ ឃើញទេ បាទ មនុស្សគេមានបន់មកពីនេះអញ្ចឹងគេទាញចូលកន្លែងបន់ហ្មង បាទ ហើយបើមុខរបរគាត់រកស៊ីនៅខាងហ្នឹងខ្លាំង អូខេ អាហ្នឹងសម្រាប់តែអ្នកដែលកើតឆ្នាំឆ្លូវថ្ងៃច័ន្ទណាហ្នឹងហើយអាហ្នឹងគ្រូបកស្រាយទូទួអញ្ចឹងចូលទៅដល់ថ្ងៃអង្គារអញ្ចឹងអ្នកដែលកើតឆ្នាំឆ្លូវថ្ងៃអង្គារនេះគេហៅថាមនុស្សកើតមកគឺមនុស្សមានមហិច្ឆតាហ្មងមនុស្សនឹងកើតមកមានមហិច្ឆតាបងកើតមកដឹងតែថាដឹងតែពីប្រឹងរកដឹងតែពីខំមកថាធ្វើអីចាញ់គេអត់សុខចិត្តទេ ចង់បានរហូតយីទៅ ចង់បានរហូតដល់ហ្មងប៉ុន្តែការប្រឹងប្រែងរបស់គាត់គ្រាន់តែហត់នឿយបន្តិចប៉ុន្តែបានមនុស្សនឹងដែលកើតនឹងកើតមានមុខមានមាត់កិត្តិយសដោយសារតែខ្លួនឯងគឺខ្លួនពឹងលើខ្លួនមិនអាចទៅពឹងណាបានក្រៅខ្លួនឯង បាទខ្លួនឯងទៅសុតហ្មង ព្រោះលេខគាត់វាខ្ពស់ដល់ពេលចឹងអ្នកណាឲ្យមនុស្សនេះអត់សូវជឿទៅលើអ្នកណាទេ ចុះក្បាលរឹងតិចហី ក្បាលរឹងច្រើនតែជឿលើខ្លួនឯង បាទ ហ្នឹងអ្នកដែលកើតឆ្នាំឆ្លូវថ្ងៃអង្គារ ជា ប៉ុន្តែបើសិនជាគាត់គិតការគិតការគូអីរបស់គាត់ហ្នឹងគឺចង់និយាយថាវាល្អ បាទ ការគិតរបស់គាត់វាលឿនហើយមនុស្សនេះបើថាសម្រេចចិត្តធ្វើអីហើយមិនបាច់មានអ្នកណានិយាយទេ បាទ និយាយអីក៏អត់ស្ដាប់ដែរព្រោះគាត់ម្នាក់ហ្មង បាទ ប៉ុន្តែការគិតគាត់សួរតែបានផលបានការគិតគាត់សួរត្រូវត្រូវ បាទ តែខ្លួនអ្នកណាធ្វើឲ្យអាប់អោនគេយល់ខ្លួនឯងគឺខ្លួនឯងហ្នឹងហើយ បាទ ធ្វើឲ្យមានមុខមានមាត់គេយល់ក៏ខ្លួនឯងហ្នឹងដែរ បាទ អាហ្នឹងសម្រាប់អ្នកកើតថ្ងៃច័ន្ទថ្ងៃអង្គារ អង្គារ ហ្នឹងហើយ បាទ អញ្ចឹងឥឡូវគ្រូនិយាយត្រួសត្រាសណាចូលទៅដល់ថ្ងៃពុធ ពុតម្ដង អញ្ចឹងអ្នកដែលកើតថ្ងៃច័ន្ទចូលទៅដល់ថ្ងៃពុធនេះគេហៅថាមនុស្សនេះកើតមករៀងរៀងមានភាពស្មុគស្មាញបញ្ហាបន្តិចតាំងពីក្មេងមកណាប៉ុន្តែមនុស្សនេះប៉ុន្តែបើសួរថានៅក្នុងការ business រកស៊ីរបស់គេបាននេះបានផលល្អមនុស្សនេះគេហៅថាការគិតការគូបែបសង្គមទៅណាមកណីមានអ្នកផងគេចូលចិត្តអាណិតស្រឡាញ់ច្រើនមនុស្សដែលកើតថ្ងៃច័ន្ទដល់ថ្ងៃពុធហ្នឹងទៅណាមកណាច្រើនណាស់ណាអូមានសម្បូរញាត បាទ ញាតរាប់អានណាស់ បាទ ហើយទៅណាមកណាមិនចេះអត់ទេអ្នកណាក៏គេហៅហូបហៅចុកហៅអីដែរ ឆ្នាំគោថ្ងៃពុត ហ្នឹងហើយឆ្នាំឆ្លូវថ្ងៃពុធហ្នឹងពីដែរ បាទ ព្រោះគាត់កើតឆ្នាំ លក្ខណៈនេះគួរឲ្យស្រឡាញ់ហ្មង គួរឲ្យស្រឡាញ់ព្រោះគាត់កើតឆ្នាំសពគ្រោះ បាទ ថ្ងៃសពគ្រោះទៀត អូពីរដងពីរជាន់ វាអញ្ចឹងគេថាពីរ បាទ ត្រួតហើយអញ្ចឹងគាត់ទៅណាមិនមានសេរី អូ ហើយ អ ភាគច្រើន ត់អត់បាយទេមនុស្សនេះ អត់អត់បាយទេ បាទ ហើយទៅណាក៏គេចូលចិត្តដែរ បាទ មនុស្សនេះគឺអញ្ចឹងមានញាតិរាប់ច្រើននេះអញ្ចឹងចូលទៅដល់អ្នកដែលកើតថ្ងៃ ឆ្នាំឆ្លូវថ្ងៃ ឆ្នាំឆ្លូវថ្ងៃពហុម្ដងអញ្ចឹងមនុស្សដែលកើតនៅក្នុងឆ្នាំឆ្លូវថ្ងៃពហុនេះមនុស្សនេះគឺគេខ្លាំងរបស់គេបងមនុស្សនេះអ្នកដឹកនាំទៀតហើយឃើញទេហើយមនុស្សនេះ សេកទេណា អាមនុស្សនេះកើតមកគេហៅថាមានសង្វាខ្វែង សង្វាខ្វែង ហ្នឹងហើយសង្វាខ្វែង អូអាម៉េចហ្នឹង អាហ្នឹងសង្វាពាក់ឈៀងណា អូសង្វាពាក់ឈៀង មានន័យថាគាត់កើតមកនេះគឺមានន័យសង្វាពាក់ឈៀងការគិតឲ្យមនុស្សនេះបញ្ញាណាការរៀនសូត្ររបស់គាត់ខ្លាំងហ្មងដាក់ដោះហ្មងមិនបាច់មានម៉ែឪឬមួយកពុកម៉ែបងប្អូនអីជួយបរៀនជួយអីទេ បាទបើក្នុងថ្នាក់វិញយើងសូមម្ដងលេខ1 2 1 2 អូ 1 2 បើរៀនវិញបកកែ បាទ ហើយមនុស្សហ្នឹងយើងពៀនពីរណារៀនក៏បកកែបើគាត់គឺអ្នកដឹកនាំការគាត់នេះគេហ្មងហើយបើមិត្តភក្តិគាត់គាត់ជួយបញ្យលគេគាត់ជួយណែនាំគេហ្មងហើយចេះជួយយកអាសាឲ្យមិត្តភក្តិហ្នឹងចេះមានអឺការងារឬមួយក៏ចេះណែនាំហ្មង បាទ ប៉ុន្តែមនុស្សហ្នឹងខ្លាំងហ្មង បាទបជាការងារអីមកអែម អែមខ្លាំងព្រោះមនុស្សនេះមានន័យថាលេខគាត់កើតចំលេខបញ្ញាហើយ អូ ហើយអញ្ចឹងវាហៅថាអ្នកប្រាជ្ញការគិតការគូរបស់គាត់លះវៀងវៃលឿនប៉ុន្តែបើសិនជាគ្រូនិយាយពីរណាបើសិនជាករណីគាត់ដើរផ្លូវខុស បាទ មនុស្សហ្នឹងក៏ខូចសាហាវដែរការខូចខូចគ្មានណាចាប់ទេអាហ្នឹងបើថាធ្វើអីក៏ខ្លាំងដែរធ្វើអីក៏ធំអាហ្នឹង បាទមេចោលឬតែ អាហ្នឹងវាចូលអញ្ចឹង ប៉ុន្តែមនុស្សនឹងអកុសលលុយកាក់របស់គាត់ គាត់កាន់លុយអត់សូវបានទេគាត់កាន់លុយលុយនឹងច្រើនតែចេញច្រើនតែមានបញ្ហាកោយតែកាន់លុយច្រើនតែចេញចុះដៃតលាយមនុស្សហ្នឹង បាទ ដៃគាត់តលាយបន្តិចដល់ពេលអញ្ចឹងទៅលុយកាក់វាមិនសូវនៅ អូដៃតលាយចូលចិត្តជួយគេហ្នឹងហ្នឹង ហ្នឹងហើយចូលចិត្តជួយគេណាមនុស្សនេះណា បាទ បើតែវាសនារបស់គាត់ល្អអ្នកដឹកនាំហើយ ចឹងអ្នកដែលកើតថ្ងៃឆ្នាំឆ្លូវថ្ងៃសុក្រណា បាទចូលដល់ថ្ងៃសុក្រដល់ឆ្នាំគោ អូមនុស្សដែលកើតមកដែលនេះមនុស្សនេះការសបាយរបស់គាត់មានពីររបៀប បាទ ទី1បើសបាយសបាយភ្លើតភ្លើនសបាយអត់ចេះគិតអត់ចេះគូតែម្ដងអ្នកដែលកើតឆ្នាំឆ្លូវហើយនឹងថ្ងៃសុក្រ តែលាយហ្មង សបាយអត់ចេះគូឯងមួយទៀតអ្នកសបាយដែរប៉ុន្តែសបាយគេមានកំណត់នៅក្នុងការគិតរបស់គេដែរ កម្រិត នៅមានកម្រិតរបស់គេ បាទ អញ្ចឹងគាត់ណាមនុស្សនេះបើយើងនិយាយជារួមមកមនុស្សនេះចូលចិត្តសបាយចូលចិត្តដើរ business ដើរហើយអញ្ចឹងទៅ business ហ្នឹងហើយ បាទពីមួយកន្លែងទៅមួយកន្លែង ហ្នឹងហើយគាត់ចូលចិត្ត business បាទ ហើយការចំនួនជួញប្រែរបស់គាត់នេះគឺល្អមនុស្សនេះ បាទ បើគាត់រកស៊ីផ្នែកអចលនៈទ្រព្យខ្លាំង បាទបាទ អេមិន ផ្សាយ បើគាត់រកស៊ីផ្នែកអចលនៈទ្រព្យខ្លាំង បាទ វិស័យរបស់គាត់បានអចលនៈទ្រព្យហើយនឹងផ្នែកកសិកម្ម បាទ ផ្នែកកសិកម្មផ្នែកអីហ្នឹងក៏ខ្លាំងដែរ បាទ ចាំកាត់ឲ្យយើងចាំ ចាំមកជួយចាំ ទី កាត់ មួយ ណប់ទៅកាត់ហើយដាក់ដល់ពុកហុយពីដីសូដឹងគ្រូ ផ្នែកកសិកម្មឬមួយក៏ផ្នែកអីហ្នឹងគាត់ខ្លាំងមានន័យថាការរកការអីរបស់គាត់ខ្លាំង បាទ ហើយមនុស្សនេះបើសិនជាបញ្ហាតែមួយទុកលុយទុកកាក់អត់សូវសល់បន្តិចព្រោះមនុស្សចាយ ត្រូវហើយលោកគ្រូថាមិនគឺសបាយ សបាយពេកចាយណាស់ ចាយ ហើយបានលុយមកអស់ហើយបើរកលុយបានមកអត់បានដោយសំណុកទេបានដោយលំបាក បាទ ប្រឹងប្រែងតែខ្លួនឯង បាទ ប៉ុន្តែបានលុយមានលុយចាយតលាយវិញវាចេះ អែមអញ្ចឹង ហ្នឹងហើយ បាទ អញ្ចឹងឥឡូវចូលទៅដល់អ្នកដែលកើតឆ្នាំឆ្លូវ ថ្ងៃសៅរ៍ ហើយថ្ងៃសៅរ៍ម្ដង បាទថ្ងៃចុងក្រោយ អញ្ចឹងមនុស្សដែលកើតថ្ងៃសៅរ៍នេះមកគឺមានន័យថាមនុស្សនេះកើតមកគេហៅថាម៉េចគឺគេមានគំនិតនៅក្នុងការរកស៊ីប៉ុន្តែគ្រាន់តែថាពីទូចរៀងឈឺបន្តិចរៀងឈឺបន្តិចអ្នកដែលកើតថ្ងៃសៅរ៍ហ្នឹង បាទ រៀងឈឺរៀងអីប៉ុន្តែដល់ទៅពេលចាប់ផ្ដើមពីវ័យ20ឡើងមកគឺគេចាប់ផ្ដើមមានគំនិតចេះរកស៊ីប្រឹងប្រែងដោយខ្លួនឯងព្រោះមនុស្សនេះអាចនិយាយបានស្មាទោសនិយាយឲ្យគាត់ស្ដាប់ភាកច្រើនគឺអ្នកដែលកើតឆ្នាំឆ្លូវថ្ងៃសៅរ៍នេះអាចនឹងកើតមកបាត់បង់ឪពុកឬមួយបាត់បង់ម្ដាយ ដល់ថ្នាក់ហ្នឹងផង ឬមួយក៏នៅជាមួយជីដូនអ៊ីអ៊ំអីចឹងទៅ បាទ អាហ្នឹងភាកច្រើនណា ឃ្លាត ប៉ុន ឃ្លាតម្ដាយ ហ្នឹងហើយប៉ុន្តែសួរថាគាត់មនុស្សខ្លាំងឯងគឺមនុស្សប្រឹងដោយខ្លួនឯងរឹងមាំដោយខ្លួនឯងឈ្មោះឈ្មោះទៅដោយខ្លួនឯង បាទ ការរកស៊ីខ្លួនជាមនុស្សស្រីវិញដូចមនុស្សប្រុសចឹង អូ ប្រឹងដូចមនុស្សអានោះបើជាមនុស្សស្រីប្រឹងដូចមនុស្សប្រុសហើយបើលេខនេះជឿងលេខគឺថាអ្នកដែលកើតថ្ងៃឆ្នាំឆ្លូវថ្ងៃច័ន្ទនេះជាមនុស្សប្រុសវិញណា បាទ មានភាពរឹងមាំហ្មងមនុស្សនឹងអត់សូវធ្វើអីចាញ់គេអត់ចេះខ្លាចគេទេ បាទ គឺមើងម៉ាត់ទៅទៅមកណែវាបានអញ្ចឹងទៅទៀតណាអាហ្នឹងវាអញ្ចឹង បាទ នោះមានអញ្ចឹងអស់ហើយណា បាទ ទាំង7ថ្ងៃអានេះលោកគ្រូចែកម្លែកត្រួសត្រាស បាទ អញ្ចឹងមានតែប៉ុណ្្នឹងអញ្ចឹងណាសូម បាទ ជំរាបលាណាពុកម៉ែបងប្អូន បាទ